កុមារប៉ាស៊ីហ្វិកសៀមរាបទី1ពិតជារំភើបនិងមានសេចក្តីសប្បុរសរីករាយក្នុងការប្រារព្ធកម្មវិធីទិវាវប្បធម៌ក្នុងប្រធានបទ NTC តែមួយវប្បធម៌តែមួយក្នុងរយៈពេល30ឆ្នាំពេលខាងមុខនេះហើយណាតើប៉ាម៉ាក់ដឹងទេថានឹងមានអ្វីប្លែកសម្រាប់ឆ្នាំនេះទៅកម្មវិធីសប្បាយសប្បាយជាច្រើននៅថ្ងៃទី9មេសាឆ្នាំ2029ជាការរួមចង្វាក់ប្រពៃណីការស្ដាប់ចាប៉ីដងវែងដូចជាការលេងល្បែងប្រជាប្រិយខ្មែរផងដែរឆ្នាំនេះស្រស់ទៅទៀតនោះថ្ងៃឈប់ទី10មេសាឆ្នាំ2026ក្នុងកម្មវិធីប្របាទសូត្រមន្តលើករិស័យជើញជួនអ្នកមានគុណចាំជួបជុំគ្នាលេងល្បែងកំសាន្តជាច្រើនពីឆាប់ឆាប់លោកប៉ាអ្នកម៉ាក់អំពូមីងយាយតាសាលាកុមារប៉ាស៊ីហ្វិកសៀមរាបទី1ផ្លូវលោកតានឿយទាំងអស់គ្នាកុំភ្លេចណាលោកប៉ាអ្នកម៉ាក់នៅថ្ងៃប្រហ័សសុកខាងមុខនេះហើយ ថ្លៃល្អថ្លៃថ្លាកុំឲ្យសង្សារផ្លាំងប្ដូរថ្លៃ។